អនុញ្ញាតគោរពនឹងជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពសូមស្វាគមន៍សាជាថ្មីមកកាន់កិច្ចសម្ភាសន៍របស់កម្មវិធី AVI Voice ក្នុងសប្ដាហ៍នេះយើងនឹងពិភាក្សាទៅលើប្រធានបទពាក់ព័ន្ធទៅនឹងគោលនយោបាយការបរទេសដើមឫស្សីរបស់ប្រទេសវៀតណាមឬក៏គេហៅថា Bamboo Diplomacy ហើយថ្ងៃនេះផងដែរយើងបានមានកិត្តិយសមានការចូលរួមបកស្រាយទៅលើប្រធានបទខាងលើដោយលោកបណ្ឌិតផាតកុសលដែលបច្ចុប្បន្នលោកបណ្ឌិតគឺជាទីប្រឹក្សានៃវិទ្យាស្ថានចក្រភពអាស៊ីឬក៏ហៅកាត់ថា AVI បាទសូមអនុញ្ញាតគ្រប់ជំរាបសួរលោកបណ្ឌិតក៏ដូចជាសូមស្វាគមន៍មកកាន់កិច្ចសម្ភាសន៍របស់កម្មវិធី AVI Voice បាទសូមអរគុណច្រើនលោកបណ្ឌិតចំពោះវត្តមាននៅក្នុងសប្តាហ៍នេះបាទប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ជាក់បន្តិចផងដែរថាលោកបណ្ឌិតផាតកុសលក៏មានស្នាដៃនៅក្នុងការសរសេរសៀវភៅមួយក្បាលដែលមានចំណងជើងថា Vietnam Strategic Thinking During the Third Indochina War ដែលជាខេមរភាសាបកថាការគិតបែបយុទ្ធសាស្ត្ររបស់ប្រទេសវៀតណាមអំឡុងពេលនៃសង្គ្រាមឥណ្ឌូចិនលើកទី3ដែលសៀវភៅមួយក្បាលនេះបានបោះពុម្ពការពីឆ្នាំ2020នៅឯសាកលវិទ្យាល័យ Wisconsin Press នៅក្នុងសៀវភៅមួយនេះលោកបណ្ឌិតផាតកុសលបានស្វែងយល់អំពីមូលហេតុដែលថ្នាក់ដឹកនាំរបស់ប្រទេសវៀតណាមកាលពីសម័យនោះនៅក្នុងការសម្រេចចិត្តឈ្លានពានកម្ពុជានៅក្នុងឆ្នាំ1978និងការផ្លាស់ប្ដូរយុទ្ធសាស្ត្ររបស់ខ្លួនក្នុងការប្រឈមមុខផ្នែកយោធាទៅជាកំណែទម្រង់ផ្នែកសេដ្ឋកិច្ចនៅក្នុងចុងទសវត្ស1980បន្ថែមពីលើនេះលោកបណ្ឌិតក៏បានសិក្សាអំពីការផ្លាស់ប្ដូរគោលនយោបាយរបស់ប្រទេសវៀតណាមជាមួយនឹងប្រទេសមហាអំណាចក៏ដូចជាការអនុវត្តនៅកំណែទម្រង់ទូលំទូលាយដែលជាភាសាវៀតណាមហៅថាដុយមួយសំដៅបង្កើតបរិយាកាសនៅក្នុងតំបន់ប្រកបដោយសន្តិភាពសម្រាប់សមរណកម្មរបស់ខ្លួននៅក្នុងសេដ្ឋកិច្ចពិភពលោកហើយសៀវភៅមួយក្បាលនេះគឺជាចំណុចចាប់ផ្ដើមសម្រាប់កិច្ចពិភាក្សារបស់យើងនៅថ្ងៃនេះផងដែរហើយជាបឋមតើលោកបណ្ឌិតអាចជួយលម្អិតបន្ថែមបន្តិចបានទេអំពីខ្លឹមសារនៃសិភៅដែលលោកបណ្ឌិតបានតាក់តែងលើកនេះបាទបាទជាបឋមសូមអរគុណដែល AVI បានអញ្ជើញខ្ញុំមកជួយចែករំលែកបន្តិចបន្តួចអំពីប្រធានបទដ៏មានសារៈសំខាន់ហើយនឹងពាក់ព័ន្ធទៅដល់ប្រទេសយើងជាពិសេសប្រទេសវៀតណាមដែលជាប្រទេសជាប់ប្របងជាមួយយើងបាទជាបឋមខ្ញុំចង់បញ្ជាក់ថាសិភៅនេះគឺខ្ញុំឆ្លុះបញ្ចាំងអំពីចំណុចមួយសំខាន់ដែលលោកបានសង្ខេបបំពេញមួយនេះគឺថាហេតុអីបានវៀតណាមផ្លាស់ប្ដូរអំពីការផ្ដោតទៅលើកម្លាំងប្រដាប់អាវុធយោធាដើម្បីដោះស្រាយបញ្ហាទៅរកការទូតនឹងការបើកចំហផ្នែកសេដ្ឋកិច្ចចាប់ដៃរកស៊ីជាមួយបរទេសដែលលោកប្រាវិសាអង្គវៀតណាមដល់ល្អដោយមើលមានការផ្លាស់ប្ដូរបើកចំហដើម្បីរកស៊ីជាមួយនឹងបរទេសមានន័យថាផ្លាស់ប្ដូរពីសេដ្ឋកិច្ចបែបផែនផ្លាយទៅលើសេដ្ឋកិច្ចគ្រប់គ្រងដោយរដ្ឋទៅជាសេដ្ឋកិច្ចទីផ្សារបាទហើយបង្វិលពីការផ្ដោតអារម្មណ៍ទៅលើប្រទេសសង្គមនិយមទៅប្រទេសមូលធននិយមដូច្នេះគឺជាចំណុចមួយរបស់ធំណាស់នៅក្នុងឆ្នាំ1986បើនិយាយចំទៅនោះគឺនៅក្នុងចុងឆ្នាំ1986គឺគោលនយោបាយដោយមើលនេះត្រូវបានចាប់ផ្ដើមឡើងហើយចាប់ពីពេលហ្នឹងមកគឺថាវៀតណាមចាប់ផ្ដើមអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនរហូតមកទល់បច្ចុប្បន្ននេះអញ្ចឹងសភៅនេះគឺបង្ហាញអំពីគឺប្រតិកម្មនឹងប្រធានបណ្ឌិតតែម្ដងហើយអីបើប្រធានបណ្ឌិតបានប្រើពាក្យថាគោលនយោបាយឬក៏ការទូតបែបឫស្សីទុនភ្លុនបែបឫស្សីនេះហើយគឺជាចំណុចមួយដែលខ្ញុំចង់ឆ្លុះបញ្ចាំងក្នុងសភៅនេះថាបកគុំមនីវៀតណាមចាប់តាំងពីមកទល់ពេលនេះគឺមានអាយុវែងឆ្ងាយណាស់ហើយដល់ឆ្នាំ2045មានអាយុរហូតដល់ទៅ100ឆ្នាំហើយឃើញបកគុំមនីផ្សេងផ្សេងគឺថារលំរលាយឬក៏ត្រូវបានគេហោមឡំព័ទ្ធផ្នែកសេដ្ឋកិច្ចយោធាគៀបសង្កត់ក៏បែបយ៉ាងដូចជាប្រទេសគុយបាដូចជាប្រទេសកូរ៉េខាងជើងជាដើមហើយអីបានវៀតណាមជាប្រទេសគុំមនីដែរហើយគុំមនីប្រទេសធំដូចចិនប៉ុន្តែវៀតណាមអាចចាប់ដៃចំណងតាក់ទងជាមួយបណ្ដាប្រទេសធំធំបាទទាំងរុស្ស៊ីចិនមួយប៉ែទៅអាមេរិកហើយនិងជប៉ុនមួយប៉ែទៅហើយឥណ្ឌានោះកណ្ដាលមួយទៅក៏រុស្ស៊ីបានទាំងអស់ទ
ាំងតូចទាំងធំនេះគឺចំណុចមួយសំខាន់ដែលត្រូវឆ្លុះបញ្ចាំងពីប្រវត្តិសាស្ត្រនិងទំនៀមទម្លាប់ប្រពៃណីនៃក្របខ័ណ្ឌកំណត់ការទូតរបស់វៀតណាមអញ្ចឹងខ្ញុំរីករាយណាស់ដែលបានលើកយកប្រធានបទនេះមកពិភាក្សាបាទអរគុណបាទអរគុណច្រើនលោកបណ្ឌិតចំពោះការលំអិតទៅលើសិភៅដែលលោកបានចងក្រងឡើងជាមួយគ្នានេះផងដែរកន្លងមកយើងតែងតែឮពាក្យថាការទូតដើមទុស័យឬគោលនយោបាយដើមទុស័យដែលគោលនយោបាយមួយនេះបានបង្កប់អត្ថន័យយ៉ាងជ្រាលជ្រៅដែលតាក់ទងទៅនឹងវប្បធម៌ការទូតរបស់ប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសគឺប្រទេសវៀតណាមនេះតែម្ដងហើយគោលនយោបាយការទូតដើមទុស័យរបស់វៀតណាមនេះទៀតសោតគឺសំដៅទៅលើការខិតខំប្រឹងប្រែងដើម្បីរក្សាបាននៅឯករាជ្យនិងភាពស្មើគ្នាដើម្បីទប់ទល់ទៅនឹងមហាអំណាចហើយត្រូវទាញយកផលប្រយោជន៍ជាអតិបរមាក៏ដូចជាត្រូវទប់ទល់ទៅនឹងយុទ្ធសាស្ត្រដែលមានភាពមិនប្រកបនិយមតើលោកបណ្ឌិតអាចពន្យល់បន្តិចបានទេអំពីសាវតានៃគោលនយោបាយដើមឫស្សីរបស់ប្រទេសវៀតណាមហើយតើអ្វីទៅដែលជាចំណាប់អារម្មណ៍ពីគោលនយោបាយមួយនេះបាទបាទផ្នែកកំណត់ឬគោលនយោបាយការបរទេសឬក៏ការទូតដើមឫស្សីនេះខ្ញុំចង់និយាយពីពីរចំណុចទី1សួរថាតើអ្វីទៅជាការទូតដើមឫស្សីហើយតើមានប្រភពពីណាមកដូចបានលោកបានលើកឡើងបើអញ្ចឹងចង់បញ្ជាក់ថាមាន3ចំណុចធំធំដែលការទូតបែបដើមឫស្សីនេះបដោតអារម្មណ៍ទៅលើនោះចំណុចទី1គឺភាពធន់របស់ជាតិភាសាអង់គ្លេសហៅថា national resilience បាទហើយចំណុចទី2គឺផ្អែកទៅលើចំណុចខ្លាំងរបស់វៀតណាមគេហៅថាគឺឯកភាពជាតិ National Solidarity or Unity បាទចំណុចទី3នោះគឺតាក់ទងទៅនឹងបែបបទវៀតណាមគេហៅថារបៀបប្រើពាក្យថាដូចដើមឫស្សីអញ្ចឹងគឺថាមានភាពទន់ភ្លន់ងាករេបត់បែនគ្រប់ជ្រុងជ្រោយក៏ប៉ុន្តែមាំអញ្ចឹងចំណុចនេះគឺសំខាន់មែនតើទន់ភ្លន់តែរឹងមាំមិនងាយបាក់មិនងាយបែកមិនងាយចុះចាញ់ចំណុចនេះខ្ញុំនឹងលើកនឹងបញ្ជាក់ឲ្យលម្អិតបន្ថែមទៀតចំណុច3ហ្នឹងគឺបដោតទៅលើចំណុច3ហ្នឹងហើយសួរថាតើមានប្រភពពីណាមកមិនមែនតាមពិតទៅគាត់ទៅជាពាក្យថ្មីទេតែមានប្រភពយូកាមកហើយយូរអង្វែងមកហើយចឹងខ្ញុំចង់និយាយចម្លើយនឹងបន្តិចគឺប្រភពទី1ចេញពីអ្នកដឹកនាំគឺពាក្យប្រើពាក្យថា bamboo diplomacy ឬក៏ការទូតគោលរស័យនេះគឺចាប់ផ្ដើមនៅឆ្នាំ2016តែពេលនោះប្រធានបកការមេបកចុះអគ្គលេខាធិការបកកុម្មុយនីសវៀតណាមលោកងៀនហ្វូចុងបានយកពាក្យនោះមកប្រើដាក់បើប្រើជាផ្លូវការតែម្ដងក្នុងពេលគាត់សិនក្នុងពេលប្រជុំស្ដីអំពីការទូតវៀតណាមលើកទី29នៅឆ្នាំ2016ជាងថាជា7ឆ្នាំកន្លងទៅនេះអញ្ចឹងខ្លះទីជាផ្លូវការពាក្យទៅបានប្រើជាទូទៅលេខជាផ្លូវការប៉ុន្តែសួរថាជាកត្តាអ្នកដឹកនាំសំខាន់តើកាលណាអ្នកដឹកនាំមានចក្ខុវិស័យហើយយកពាក្យនឹងមកប្រើវាផ្លូវការហ្នឹងអញ្ចឹងប៉ុន្តែมันប្រកាសថាពាក្យនឹងវាចាក់ឬកត់គល់ជ្រៅដោយដីលោកបានបញ្ជាក់អញ្ចឹងទេចំណុចទី2សំខាន់ទី2ទៀតគឺថាការប្រើពាក្យហ្នឹងហើយมันរើសយកពាក្យថាឫស្សី bamboo มันយកប្រើពាក្យថាដើមត្នោតឬក៏ផ្លែដើមប៉ោមមិនគាត់បានគាត់យកដើមឫស្សីនេះគឺតាក់ទងទៅនឹងសង្គមរបស់វៀតណាមគឺប្រជាជនវៀតណាមគឺនិយាយពីដើមឫស្សីគាត់យល់ពីសារៈសំខាន់នៃដើមឫស្សីពីភាពខ្លាំងនៃដើមឫស្សីពីភាពទន់ភ្លន់នៃដើមឫស្សីពីភាពមិនចុះខ្ជុះយ៉ាងណាក៏ដោយដើមឫស្សីមិនចេះដួលទេនេះគឺជាចំណុចមួយសំខាន់សង្គមវៀតណាមគឺយល់ហើយពាក្យដែលនិយាយបោតថាដើមឫស្សីក៏គាត់យល់គាត់ប្រើប្រាស់រាល់ថ្ងៃធ្វើអីខ្លះម្ហូបអាហារតាពាំងមិនអញ្ចឹងទេធ្វើផ្ទះនៀបផ្ទះបាទ
ក្នុងពេលសង្គ្រាមធ្វើឲ្យយករស្មីមកធ្វើជាចម្រងដើម្បីធ្វើសង្គ្រាមអញ្ចឹងមហូបក៏ធ្វើពីរស្មីបានផ្ទះសំបានច្រកកោនក៏ជាពីរស្មីធ្វើសង្គ្រាមរស្មីមានប្រយោជន៍ទៀតអញ្ចឹងអត់មានបបាក់យល់ទេប្រជាជននឹងក៏យល់ហ្មងជឿវាតាមក៏យល់ច្បាស់អំពីសារៈសំខាន់នៃដើមរស្មីពីភាពមមនិងទុនភ្លន់នៃដើមរស្មីអញ្ចឹងនេះគឺថ្នាក់ប្រជាជនទាំងមូលគឺយល់ហ្មងបាទដូចជំនាន់សម័យខ្ញុំលើកឧទាហរណ៍ជំនាន់សម័យខ្មែរក្រហមពេលថាពាក្យដើមកោដើមកោមានតែយើងធ្វើមិនដឹងមិនលឺអញ្ចឹងប្រជាជនយល់ពេលបញ្ហាយល់គេពាក្យការប្រើពាក្យសំខាន់មែនទេការជ្រើសរើសពាក្យនេះមិនមែនជ្រើសដោយមិនបានគិតគូរទេគឺបានគិតគូរអ្នកដឹកនាំគិតគូរច្បាស់ថាប្រជាជនវាដើមនឹងយល់អំពីសារៈសំខាន់និងភាពមាំមួននៃដើមរស្មីហើយចំណុចទី3ទៀតនោះគឺវាតកតងទៅនឹងទំនៀមទម្លាប់ប្រពៃណីដែលមានយូរលង់មកហើយយើងអាចសម្លឹងមើលទៅពេលអតីតកាលគឺអ្នកដែលជាអ្នកផ្ដើមកំណត់បំមុនរបបបំផុតនោះគឺប្រធានាធិបតីហូជីមិញបាទគឺជាបេដាថាយើងថាជាបេដាស្វែងរកឯករាជ្យភាពឲ្យវៀតណាមប្រទេសសង្គមនិយមវៀតណាមដំបូងបំផុតហើយក៏ជារដ្ឋមន្ត្រីការបរទេសដំបូងបំផុតគាត់នឹងហើយគឺជាអ្នកចាប់ផ្ដើមផ្នែកកំណត់របស់គាត់គឺត្រូវបានគេយកមកសិក្សាទល់ពេលបច្ចុប្បន្ននេះគឺគេថាហូជីមិញសតយើងនៅសកកម្ពុជាយើងមាន Prime Minister ហ៊ុនសម្ដេចហ៊ុនសែនសតការគិតរបស់អ្នកដឹកនាំកម្ពុជាដែលមានចក្ខុវិស័យវែងឆ្ងាយអញ្ចឹងគឺយើងមានមួយដែរបើតែនៅវៀតណាមគឺការនៅវៀតណាមគឺហូជីមិញទៅណាក៏ដោយគឺមានគាត់ហើយគាត់នឹងតែងតែមានប្រើវត្ថុដែលប្រើពីធ្វើទិរុស័យគាត់ពេញចិត្តគាត់យកកម្លាំងមកអញ្ចឹងមិនមានទំនៀមទម្លាប់នឹងយូរណាស់មកហើយតាំងពីប្រើពាក្យពេចន៍តាំងពីសារៈសំខាន់នឹងជាអ្នកផ្ដើមដំបូងគឺហូជីមិញតែម្ដងប្រទេសរបស់ហូជីមិញយកពាក្យនឹងមកប្រើបង្ហាញអំពីភាពទន់ភ្លន់នៅពេលនោះអូនខ្ញុំលើកឧទាហរណ៍ក្នុងពេលសង្គ្រាមនៅវៀតណាមសង្គ្រាមបន្ទួចិនលើកទី2គឺសង្គ្រាមប្រឆាំងនឹងចក្រពត្តិអាមេរិកពេលនោះអាមេរិកមកលុកលុយប្រទេសវៀតណាមពេលនោះចិនហើយនឹងចិនកុម្មុយនីសហើយនឹងសូវៀតសហភាពសូវៀតអត់ត្រូវគ្នាទេប៉ុន្តែវៀតណាមដោយដាក់ការដឹកនាំរបស់ប្រធានហូជីមិញក៏លោកធានហូជីមិញក៏ដើរទាំងពីរក៏ដើររកផ្លូវកដាលដើម្បីធ្វើម៉េចឲ្យមានទំនាក់ទំនងល្អជាមួយចិននិងទំនាក់ទំនងជាមួយសហភាពសូវៀតពួកគាត់ដើរអីគឺវាយអាមេរិកអញ្ចឹងត្រូវការទាំងពីរតែពីរនេះចេះទាញឲ្យមួយទៅខាងនេះអាមួយនេះទាញទៅខាងនោះតែក៏អត់ទេមហាអំណាចទាំងពីរត្រូវការទាំងពីរក៏ដើរផ្លូវកដាលទាញយ៉ាងណាធ្វើម៉េចឲ្យយកផលប្រយោជន៍ធនធានជំនួយនឹងដើម្បីគោលដៅធំបំផុតរបស់វៀតណាមគឺអីរំដោះប្រទេសជាតិផ្ដួលរំលំនៃការលុកលុយរបស់ប្រទេសអាមេរិកនេះគឺជាឧទាហរណ៍នៃភាពទន់ភ្លន់នៃដើមរស្មីក៏មិនតែជាភាពមមមួយដែរចំណុចមមមមយ៉ាងម៉េចប្រទេសវៀតណាមមានទំនៀមទម្លាប់មួយតយូរវែងហើយក៏កើតឡើងគឺក្នុងសតវត្សរ៍ទី10វៀតណាមបានក្លាយជាប្រទេសមួយឯករាជ្យពីប្រទេសអាណានិគមចិនពួកពេលនោះបន្ទាប់ពីសតពីបាទយូរវែងមកហើយគឺថាវៀតណាមមិនទទួលឯករាជ្យភាពទេទើបបានឯករាជ្យភាពនៅឆ្នាំ939សតវត្សរ៍ទី10ពេលនោះវៀតណាមចាប់ដើមមានឯករាជ្យនេះចេញមកអំពីប្រទេសចិនគឺតែងតែមានការលុកលុយនៅវៀតណាមមានទម្លាប់អញ្ចឹងពេលមានបន្ទាប់មានបារាំងបន្ទាប់មកមានសហរដ្ឋអាមេរិកអញ្ចឹងទំនៀមទម្លាប់នឹងគឺសំខាន់មែនទែនដែលបង្ហាញអំពីគំនិតនៃភាពមមមួនរបស់វៀតណាមដែលមិនចេះចុះចាញ់តូចមែនតែមិនចេះចុះចាញ់ដូចដើមរស្មីអញ្ចឹងទោះបីមានព្យុះសង្គ្រាមមកក៏ដោយក៏មិនដួលដែរព្រោះឫសវាជ្រៅដើមគឺដើមវាមានភាពបត់បែនប៉ុន្តែដើមមមនេះចំណុចមួយដែលខ្ញុំចង់និយាយសំខាន់មែនទែនតកតងទៅនឹងសាវតាហើយនឹងសាវតារបស់ពាក្យនេះបាទអរគុណសូមបែរបន្តិចបាទលោកបណ្ឌិតនៅក្នុងពេលវេលាដ៏ស្មុគស្មាញដែលមានការបូករួមជាមួយនឹងការប្រកួតប្រជែងមហាអំណាចក៏ដូចជាបញ្ហានានានៅក្នុងតំបន់
ក៏ដូចជាពិភពលោកផងដែរមានតែប្រទេសវៀតណាមនៅអាស៊ីអាគ្នេយ៍ប៉ុណ្ណោះដែលកំពុងប្រឈមមុខនឹងឧបសគ្គដ៏សំខាន់ខណៈពេលដែលវៀតណាមព្យាយាមធ្វើយ៉ាងណាឲ្យមានតុល្យភាពទំនាក់ទំនងជាមួយប្រទេសមហាអំណាចដែលអាចរួមមានដូចជារុស្ស៊ីចិននិងសហរដ្ឋអាមេរិកជាដើមនៅលើមូលដ្ឋាននេះតើលោកបណ្ឌិតគិតថាវៀតណាមនឹងមានកិច្ចសហប្រតិបត្តិការសមរម្យជាមួយមហាអំណាចទាំងនោះដែរឬទេស្របទៅតាមគោលនយោបាយការបរទេសដើមវិស័យរបស់ខ្លួនបាទបាទជាការចាប់ផ្ដើមការជឿឬគោលនយោបាយការបរទេសឬក៏ការទូតដើមវិស័យនេះគឺជាការជឿឬមួយមានការគិតគូរវែងឆ្ងាយហើយឆ្លើយតបទៅនឹងការវិវត្តលើសកលលោកបច្ចុប្បន្ននេះបាទពោលឥឡូវនេះមានការសម្ពាធអំពីប្រទេសមហាអំណាចដែលប្រកួតប្រជែងនៅក្នុងតំបន់ក្តីគឺទាមទារអធិពលនៅវៀតណាមក្តីគឺសម្ពាធនឹងកាន់តែខ្លាំងទៅខ្លាំងទៅអញ្ចឹងនេះគឺជាការឆ្លើយតបជាយុទ្ធសាស្ត្រឆ្លើយតបទៅនឹងការវិវត្តនៅក្នុងសកលលោកលោកប្រធានហូជីមិញបើតាមខ្ញុំអានច្រើនមកហើយនោះគាត់តែងរំលឹកឲ្យអ្នកវៀតណាមឲ្យជនជាតិមេដឹកនាំវៀតណាមក្រោយៗនឹងយល់ថាសំខាន់បំផុតនេះគាត់តែងតែធ្វើការវាយតម្លៃគឺការវាយតម្លៃសភាពការពិភពលោកទាំងមូលតើនិន្នាការពិភពលោកមានបែបទៅណាតើការផ្លាស់ប្ដូរធំធំបែបណាខ្លះការណាវាយតម្លៃអានឹងត្រូវហើយគាត់គិតមួយទៀតថាតើយើងត្រូវប្រមូលយ៉ាងម៉េចនឹងលោកធានហូជីមិញកាលគាត់នៅរស់ណាតើយើងត្រូវប្រមូលកម្លាំងជាតិវៀតណាមនឹងយ៉ាងម៉េចដើម្បីធ្វើម៉េចឲ្យយកផលចំណេញហើយវាស្របទៅនឹងអានិន្នាការវិវត្តពិភពលោកហើយទាញយកផលចំណេញទាំងផ្នែកសេដ្ឋកិច្ចទំនាក់ទំនងបញ្ជាសង្គ្រាមដើម្បីអភិវឌ្ឍប្រទេសរបស់គាត់ដូច្នេះការផ្លាស់ប្ដូរទាំងឡាយណាគឺតម្រូវឲ្យមានយុទ្ធសាស្ត្រថ្មីនេះគឺជាយុទ្ធសាស្ត្រថ្មីមួយប៉ុន្តែវាមានឫសគល់ពីក្នុងមកអញ្ចឹងលោកសួរតំបញ្ញមិញនេះសួរថាតើវៀតណាមអាចទៅមុខអាចធ្វើបានទៀតអត់យើងឃើញកន្លងមកយើងឃើញថាការផ្លាស់ប្ដូរអ្នកដឹកនាំការទូតក៏ដោយរដ្ឋមន្ត្រីថ្មីក៏ដោយប៉ុន្តែការទូតរបស់វៀតណាមមានភាពជោគជ័យឆ្លងមកតាមការវិតម្លៃរបស់ខ្ញុំហើយខ្ញុំឃើញថាជោគជ័យត្រង់ថាម៉េចតើវៀតណាមដូចលោកបានលើកឡើងខ្ញុំក៏បានលើកឡើងដែរគឺថាអាចរកស៊ីចាប់ដៃជាមួយនឹងបណ្ដាប្រទេសជាច្រើនបាទហើយទាំងប្រទេសបាក់ខុសគ្នាមនោគមខុសគ្នាក៏វៀតណាមអាចរកស៊ីបានទាំងអស់បើយើងគិតមើលប្រទេសអមសាភាពសូវៀតរុស្ស៊ីក៏ត្រូវណាបាទឥណ្ឌាក៏ត្រូវអឺរ៉ុបក៏ត្រូវអាមេរិកក៏ត្រូវបាទឥឡូវថ្មីថ្មីនេះជាពិសេសនៅកាលពីឆ្នាំទៅមិញនេះអឺបន្ទាប់ពីសមាជរបស់ចិនហើយគឺប្រធានប្រដ័យចិនបានអញ្ជើញជាផ្លូវការអញ្ជើញមេបករបស់បកកុំនីវៀតណាមវៀនហ្វូចុងទៅធ្វើទស្សនកិច្ចជាផ្លូវការនៅវៀតណាមមានការរៀបចំមួយដ៏ពិសេសទទួលពិសេសដែលបង្ហាញឲ្យឃើញថាវៀតណាមនៅអាចបត់បែនទោះបីជាមានចំនួននៅសមុទ្រចិនខាងត្បូងក៏ដោយបញ្ហាផ្សេងៗច្រើនក៏ដោយក៏ប៉ុន្តែវៀតណាមអាចទៅត្រូវរើជាមួយនឹងចិនបានចិនក៏ប្រឹងតាក់ទាញវៀតណាមហាក់ដូចជាកូនកំមមួយដ៏ស្អាតហាក់ដូចជារបស់មួយដែលមានតម្លៃណានេះគឺជាចំណុចពិសេសមួយប៉ុន្តែចំណុចដែលសំខាន់ដែលខ្ញុំចង់និយាយនោះគឺដោយសារហេតុអីមិនវៀតណាមធ្វើយ៉ាងបានខ្ញុំគិតថាមានកត្តាច្រើនធំធំខ្ញុំនឹងលើកកត្តាមួយគឺហៅថា national strength ឬក៏គឺកម្លាំងជាតិរបស់វៀតណាមដែលខ្ញុំបានរំលឹកបន្តិចថាកម្លាំងជាតិនឹងសំដៅទៅលើអីកម្លាំងផ្នែកសេដ្ឋកិច្ចយើងគិតមើលសេដ្ឋកិច្ចវៀតណាមរីករូតដល់ធំណាស់តាំងពីឆ្នាំ1986មកនោះគឺថាការវិវត្តផ្នែកសេដ្ឋកិច្ចវៀតណាមគឺមានភាពជោគជ័យខ្លាំងបាទខ្ញុំចាំមកទល់បច្ចុប្បន្ននេះប្រជាជនកាលពីឥឡូវនេះប្រជាជនវៀតណាមគឺ100លាននាក់អញ្ចឹងទីផ្សារក៏ធំហើយមិនត្រឹមតែប្រជាជនច្រើនទេប្រជាជនគេមានជំនាញមានលទ្ធិអតិនផលនឹងក៏គាត់ខ្ពស់ដែរដូច្នេះហើយគឺមានអ្នកវិនិយោគជនអ្នកវិនិយោគទុននឹងគឺចាប់អារម្មណ៍ខ្លាំងវៀតណាមហើយបើផ្លែមួយទៀតគឺជាប្រទេសមួយដែលឥឡូវនេះតើគិតគូអំពីបញ្ហាអំពើពុករលួយបាទប្រធានបាក់មានហ្វូចុងនឹងគឺគាត់ល្បីខ្លាំងជាងគេបំផុតគឺអាហ្នឹងហើយ
គឺបញ្ហាកម្ចាត់អំពើពុករលួយនៅប្រទេសវៀតណាមយើងដឹងហើយថ្មីថ្មីនេះសូម្បីតែអបអញ្ជរអន្តរជាតិរដ្ឋមន្ត្រីមួយចំនួនដែលមានឋានៈធំធំត្រូវបានដកចេញពីបាក់បាត់បង់អំណាចអ្នកខ្លះរហូតដល់ជាប់គុកដោយសារតែអំពើពុករលួយដោយសារតែបញ្ហាប្រើប្រាស់អំណាចមិនត្រឹមត្រូវអីជាដើមដូច្នេះនេះគឺជាចំណុចមួយដែលសំខាន់ណាស់ដែលវៀតណាមអាចធ្វើបានធ្វើយ៉ាងណាឲ្យមានអ្នកវិនិយោគទុកចិត្តហើយធ្វើយ៉ាងណាដើម្បីឲ្យស្រូបយកកម្លាំងសេដ្ឋកិច្ចឬក៏ទំនាក់ទំនងសេដ្ឋកិច្ចដៃគូសេដ្ឋកិច្ច2 30តាមពិតវៀតណាមមានទំនាក់ទំនងប្រហែលជា30ទៅ30ប្រទេសកាលបញ្ហាពាណិជ្ជកម្មកាលពី1986ឥឡូវនេះបើសរុបទៅជាង200ទាំងប្រទេសធំប្រទេសតូចនិងអង្គការដែលលោកបានលើកឡើងអង្គការគឺថាតំបន់សេដ្ឋកិច្ចផ្សេងៗជាដើមដឹកនាំដោយអាមេរិកជប៉ុនខាងចិនក៏ត្រូវដែរបាទអញ្ចឹងនេះជាចំណុចមួយពិសេសដោយសារតែគេមានកម្លាំងជាតិរបស់គេហ្នឹងខ្លាំងអានឹងមុខទី2ទី3គឺខ្ញុំចង់និយាយអំពីបកដឹកនាំវៀតណាមបកគុំនេះវៀតណាមគឺមានលក្ខណៈមួយបត់បែនបើមិនបត់បែននោះនៅប្រហែលយូរទេគាត់បត់បែនណាគាត់ដឹងថាឥឡូវនេះអភិវឌ្ឍទៅមន្ត្រីមួយចំនួនហ្នឹងគឺមានចាប់ដើមមានការពុករលួយចាប់ដើមគិតពីផលប្រយោជន៍ផ្ទាល់ខ្លួនមិនដូចសង្គមតស៊ូទេអញ្ចឹងមេបកហ្នឹងគាត់បដោតទៅលើថាកត្តាមនុស្សគឺជាកត្តាសំខាន់ទោះបីមានបច្ចេកវិទ្យាបច្ចេកវិទ្យាទំនើបជាកំណោះនៃការអភិវឌ្ឍក៏ដោយប៉ុន្តែបើសិនជាមនុស្សមិនអភិវឌ្ឍមនុស្សនឹងមិនស្មោះត្រង់ចំពោះប្រជាជនចំពោះប្រជាជាតិមិនអាចធ្វើបានជោគជ័យទេដូច្នេះកត្តាមនុស្សការអភិវឌ្ឍមនុស្សគឺជាកត្តាសំខាន់ដែលគាត់បដោតទៅលើអញ្ចឹងនេះគឺជាហើយធ្វើឲ្យមានកម្លាំងជាតិរបស់គេនោះដែលនាំឲ្យមានវៀតណាមអាចធ្វើចឹងបានមានការទាក់ទាញខ្លាំងចំពោះបណ្ដាប្រទេសធំៗមានភាពបត់បែនដែលអាចធ្វើឲ្យវៀតណាមនឹងคลายទៅជាដូចខ្ញុំប្រៀបធៀបអំញមិនគឺជាប្រទេសមួយដែលគេចង់មានទំនាក់ទំនងជាមួយចាប់ដៃរកស៊ីជាមួយបាទសូមអរគុណបាទអរគុណច្រើនលោកបណ្ឌិតចំពោះការបកស្រាយទៅលើប្រធានបទនៅក្នុងថ្ងៃនេះប្រិយមិត្តអ្នកស្ដាប់ជាទីគោរពដោយសារតែពេលវេលារបស់យើងមានកំណត់ខ្ញុំបាទក៏សូមបញ្ចប់នៅកិច្ចសម្ភាសរបស់យើងនៅត្រឹមនេះហើយយើងនឹងបន្តកិច្ចសម្ភាសទៅលើប្រធានបទគោលនយោបាយការទូតដើមឫស្សីរបស់ប្រទេសវៀតណាមជាមួយនឹងលោកបណ្ឌិតផាតកសលនៅសប្តាហ៍ក្រោយបន្តទៀតបាទបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នាម្ដងទៀតនៅសប្តាហ៍ក្រោយ។